នេះលទ្ធផលក៏ដូចមកអាឈាមដាបខ្នល់ឯងផុសហែងមើលក៏ដូចមកអាចុយម្រាយប្រទេសកម្ពុជានឹងនៅតែគ្រួសារក៏ដូចម៉ែហែងហ្នឹងតាហែងមើលស្នាដៃហែងក៏ដូចមកអាចុយម្រាយមិនស្រុកខ្មែរហ្នឹងនៅតែម៉ែហែងហីនៅតែឪហែងហីហ៊ូននៅតែគ្រួសារក៏ដូចមកអាចុយម្រាយហែងហីហើយឃើញលទ្ធផលហែងធ្វើមកអត់ក្រសួងផ្ដាំប្រាប់ផុសគ្រប់គ្នាប្រាប់ឲ្យប្រាប់ទៀតថាកំផុសកំថតកំផុសកំថតក៏ដូចមកអាចុយម្រាយហែងចង់បានឡាចង់បានសែហែងហ៊ានយកអាយុជីវិតប្រជាជនកម្ពុជាមកប្រទេសហែងហ៊ានយកវរៈកងទ័ពមកប្រទេសហែងហ៊ានយកថ្នាក់ដឹកនាំយកមកផុសនេះហែងទម្លាយកិច្ចការងារសម្ងាត់របស់ក្រសួងនេះហែងគិតម៉េចអាចុយម្រាយហែងចង់បានឡាចង់បានសែមែនបើហែងឃ្លានអញឲ្យភ័យកណ្ដាលហែងខ្មោចទៅហែងក៏ដូចមកអាចុយម្រាយហែងឃើញលទ្ធផលហែងសាងមកហ៎ហែងឃើញលទ្ធផលហ្នឹងអត់ក៏ដូចមកអាចុយម្រាយហើយខ្វាក់ភ្នែកថ្លង់ហើយថ្លង់7សដានឯងម៉ែហែងបកើតហែងមកពីថ្លង់អីម៉ែហែងបកើតហែងមកដូចខ្វេះគ្រាប់ភ្នែកចាញ់អីមកអាចុយម្រាយហើយឃើញលទ្ធផលហែងសាងមកអត់ហើយឃើញលទ្ធផលហែងអត់មកតកលពូជហែងហ្នឹងរាប់រងបានអត់ណាមកអាចុយម្រាយក្រសួងលោកផ្ដាំដដែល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 កុំថតកុំបង្ហោះវាជារឿងសម្ងាត់របស់ប្រទេសជាតិអាចុយម្រាយហែងចង់បានឡាចង់បានសែអាចុយម្រាយហែងកេងចំណេញលើប្រទេសជាតិហែងកេងចំណេញលើឈាមជ័រប្រទេសជាតិហែងកេងចំណេញលើវរៈកងទ័ពដែលលោកពាក់លីដោយសារតែការចង់ឡាចង់សែរបស់ហែងហ្នឹងហែងឃើញលទ្ធផលមិនឥឡូវនេះអាចុយម្រាយហែងចាញ់មកហែងនៅណាមានដឹងថាអាចុយម្រាយនឹងនៅណាមកអាចុយម្រាយហែងហ៊ានណាអាចុយម្រាយសុកទុកប្រជាជនវិរៈកងទ័ពថ្នាក់ដឹកនាំមួយទាំងមូលដោយសារតែការចង់ឡាចង់បានចង់សែរបស់ហែងហ្នឹងមកពូជហែងទទួលបាននេះអាចុយម្រាយខ្ញុំផ្ដាំបងប្អូនទាំងអស់គ្នាស្នើសុំណាមើលកុំបង្ហោះកុំបង្ហាញកុំថតព្រោះវាជាកិច្ចការងាររបស់ប្រទេសជាតិយើងដើម្បីជាតិផ្ដាំតាអាចុយម្រាយហ្នឹងបើហែងមិនបានជួយអីជាតិគឺដូចមកអាចុយម្រាយហែងនាំតកូលពូជហែងខ្ទប់ជាប់ដីទៅងាប់ក្នុងដីមកអាចុយម្រាយមកអាចចង្រៃប្រទេស